ធ្វើឲ្យខ្លួនឯងកើតអត់ទេមិនមែនជាធំលើយើងទេមិនមែនយើងចង់យំយំបានទេបើថាយើងចង់យំយំបានមុនឲ្យគុណម្ចាស់យំមើលយំឥឡូវហ្នឹងមើលយំបើកើតអត់យំអត់ចេញទេមិនអញ្ចឹងទេណាប៉ុន្តែស្រាប់តែឮគេមកប្រាប់ថាអូញោមខូចហើយយ៉ាងម៉េចហ្នឹងហើយស្រក់ទឹកភ្នែកមកឥឡូវហ្នឹងពីព្រោះអារម្មណ៍នឹងឯងជាអនិច្ចារម្មណ៍ជាអារម្មណបច្ច័យញ៉ាំងឲ្យតោមនោះវេទនាកើតឡើងអញ្ចឹងសភាវៈដែលកើតឡើងនៅក្នុងយើងនេះអត់មែនជាធំលើយើងទេវាមានបច្ច័យខាងក្នុងនិងបច្ច័យខាងក្រៅនឹងអានេះឯងដែលយើងសិក្សាទៅយល់នៅក្នុងបដិច្ចសមុបាទធម៌អញ្ចឹងទៅអាការយល់នេះឯងដែលវាកំចាត់បងនៅសេចក្តីបង្អោនទៅដោយសេចក្តីប្រកាន់ថាជាយើងហើយថាជារបស់យើងអានេះឯងដែលជាដំណើរកាត់ផ្ដាច់នៅសេចក្តីអាល័យណានៅសេចក្តីសោកនៅសេចក្តីសឹកសួលនៅសេចក្តីស្ដាយស្រណោះដោយសារឃើញធម៌ដែលកើតពីបច្ច័យនឹងឯងនឹងគឺជាក្លឹមជាគោលដែលយើងចាក់រឹសនៅក្នុងសាសនាគុណចាស់មានន័យថាគុណចាស់ញាតិញោមពុទ្ធបរិស័ទដែលជាអ្នកជំនាញនៅក្នុងបដិច្ចសមុបាទធម៌ហ្នឹងនឹងគឺជាអ្នកចាក់រឹសនៅក្នុងសាសនាកុលបុត្រហ្នឹងឈ្មោះថាមានទីពឹងក្នុងសាសនាណាទីពឹងនៅក្នុងសាសនាហ្នឹងគឺថាចាក់រឹសមមតំហ្មងហើយទៀងតែថ្ងៃក្រោយទៅបើថាមិនបានត្រាស់ដឹងនៅជាតិនេះជាតិមុខត្រាស់ដឹងហ៎នេះអស្ចារ្យអញ្ចឹងអានិសង្ឃនៃការស្ដាប់សិក្សារៀនសូត្រយល់ដឹងក្នុងបដិច្ចសមុបាទធម៌ហ្នឹងបើមិនបើនៅពេលចិត្តធ្វើមរណកាលមិនសម្រេចសោតាទេទៅជាតិមុខសម្រេចកើតនៅទេវលោកសម្រេចសោតានឹងអានិសង្ឃហើយបើថាមិនបានសម្រេចនៅក្នុងជាតិនេះជាតិខាងមុខទេជួបនៅព្រះសម្មាសម្ពុទ្ធអង្គណាមួយនឹងបានសម្រេចបើអត់បានសម្រេចទេនឹងជាព្រះបច្ចេកពុទ្ធនេះអានិសង្ឃនៃការស្ដាប់សិក្សារៀនសូត្រនៅបដិច្ចសមុបាទធម៌ហ្នឹងអស្ចារ្យអញ្ចឹងណាទេហ្នឹងមើលនៅក្នុងបដិច្ចសមុបាទទៅហើយមើលនៅក្នុងអានិសង្ឃហ្នឹងឃើញគុណចាស់ណាអញ្ចឹងយើងចូលទៅដល់ណែនិទេសនៃនាមរូបជាបច្ច័យដល់សលាយតនៈនឹងមានទាំងក្នុងប្រវត្តិកាលហើយនឹងបដិសន្ធិកាលនឹងខ្ញុំកណាបានពន្យល់